ចាសួស្តីខ្ញុំសូមប្រាប់អំពីរបៀបបណ្ដុះគ្រាប់ជីបារាំងអញ្ចឹងយើងត្រូវបេះគ្រាប់ជីបារាំងទុំទុំនេះយកទៅរោយនៅលើដីដែលដីនេះយើងលាជីឲ្យហើយអញ្ចឹងយើងបណ្ដុះរយៈពេលតែ2ទៅ3ខែអញ្ចឹងកូនជីបារាំងយើងឬក៏ជីអាណាហ្នឹងយើងនឹងដុះបានប្រវែងហ្នឹងយើងអាចដកវាយកទៅដាំបានអញ្ចឹងរយៈពេលនៃការបណ្ដុះនេះគឺមានរយៈពេលពី2ខែទៅ3ខែអញ្ចឹងយើងនឹងអាចដកយកកូនណាដែលធំធំល្មមនេះយកទៅដាំបានហើយហើយការដាំនេះយើងអាចដាំនៅលើរងផ្ទាល់ដីធម្មតាក៏បានយើងអាចដាំនៅក្នុងកេះស្នោក៏បានតែខ្ញុំវិញជ្រើសរើសដាំនៅក្នុងកេះស្នោព្រោះកាលណាដាំនៅក្នុងកេះស្នោនេះដីនេះគឺលិចទឹកអញ្ចឹងបើខ្ញុំជ្រើសរើសយកកូននេះទៅដាំនៅក្នុងកេះស្នោអញ្ចឹងដីនេះគឺដីធម្មតាផងយើងលាយដីនៅខាងមាត់ទន្លេហ្នឹងដែលមានជាតិស្លឹកឈើហ្នឹងយើងយកវាមករោយពីលើអញ្ចឹងយើងមានដីនៅទន្លេផងយើងយកមកលាយដីយើងធម្មតាផងបានយើងចាប់ផ្ដើមដាក់ដាំហើយការដាំនេះយើងស្រោចទឹកមួយថ្ងៃ2ដងទៅព្រឹកម្ដងនិងល្ងាចម្ដងព្រោះកូនវានៅតូចហើយបើសិនជាក្ដៅខ្លាំងយើងអាចយកធាងខ្នោតឬក៏ធាងដូងបាំងវាបានតែបើមេឃអត់សូវក្តៅយើងអត់បាច់បាំងក៏បានដែរចាឥឡូវយើងដាក់បានដាំរួចហើយយើងដាំរួចហើយយើងចាប់ផ្ដើមស្រោចទឹកហើយដាំនេះគឺដាំនៅពេលល្ងាចម៉ោង4ម៉ោង5ល្ងាចទៅយើងកុំដាំពេលព្រឹកណាយើងដាំពេលព្រឹកធ្វើឲ្យជីរបស់យើងអន់ចាសូមអរគុណនេះគឺជាការដាំជីស្រីរៀងធម្មជាតិឲ្យអត់ប្រើគីមីសូមអរគុណសូមជម្រាបលា